នេះគឺជាមុខងារកីឡាថ្មីដែលទើបដាក់មកនៅក្នុងនាឡិកា Garmin ហើយបងប្អូន update software ថ្មីថ្មីគឺបងប្អូននឹងទទួលបានដូចជាស៊េរី Fenix 8 Tactix 8 អញ្ចឹងបងប្អូនបាទអញ្ចឹងកីឡានេះគេហៅថាកីឡា Rucking។ កីឡា Rucking នេះគឺជាកីឡាមួយដែលមានន័យថាដូចយើងស្ពាយអីវ៉ាន់ឡើងភ្នំអញ្ចឹងគ្រាន់តែថាពេលដែលកីឡានេះគឺវាមានដឹងអំពីគេហៅថាគីឡូឧទាហរណ៍បងប្អូនស្ពាយកាបូបយើងទម្ងន់ប៉ុន្មានអញ្ចឹងយើងអាចដាក់គីឡូកាបូបយើងបានបើមុខងារ hiking គឺវាអត់មានដាក់គីឡូអញ្ចឹងទេអញ្ចឹងកីឡានេះគឺជាកីឡាមួយដែលដូចយើងឡើងភ្នំយើងដើរឬក៏យើងរត់យើងស្ពាយអីវ៉ាន់អីចឹងទៅយើងអាចប្រើមុខងារ Rucking នេះបានហើយនេះគឺជាកីឡាដែលទើបចេញថ្មីដែលទើប update នៅក្នុងនាឡិកា Garmin ដូចគ្នាហើយនៅពេលបងប្អូនលេងគឺវាប្រើប្រាស់ GPS អីផ្សេងផ្សេងដូចទៅនឹងការរត់ការឡើងភ្នំឲ្យដូចគ្នាគាត់ថាវាគណនាកាន់តែច្បាស់ដោយសារយើងអាចដាក់ទម្ងន់កាបូបដែលយើងស្ពាយបានអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមនេះយើងអាចចាប់ផ្ដើមទៅមើលដឹងពីអីគេខ្លះដឹងពីខាងលើនេះ elevation ដែលយើងឡើងអញ្ចឹងណាតមកទៀតវាមានចម្ងាយដែលយើងដើរឬក៏រត់ពេលវេលាហើយនឹង average pace គឺជាល្បឿនបាទចឹងសម្រាប់បងប្អូនដែលស្ពាយអីវ៉ាន់អីផ្សេងៗឡើងភ្នំស្ពាយអញ្ចឹងណាយើងអាចប្រើកីឡានេះបាន Rucking បាទអេមែនតើហើយពេលដែលយើងបញ្ចប់គឺយើង stop ដូចគ្នាបាទ OK នេះយើង save មកឬក៏អត់ save ដោយសារនេះគ្រាន់តែជាការតេស្តជូនបងប្អូនអញ្ចឹងណាបាទហើយបើសិនជាបងប្អូន update ហើយមានថាយើងអត់ទាន់ទទួលបានមុខងារហ្នឹងណាបងប្អូនចូលទៅមើលសិនយើងមិនទាន់អាលវាអត់ទាន់ចូលមកជិះទេយើងឆែកមើលសិននេះមកចូលកន្លែង edit មកហើយយើងចូល add វានៅកន្លែងអឺ outdoor នេះ outdoor ឬក៏នៅកន្លែងអឺ gym ប៉ុន្តែខ្ញុំរបស់ខ្ញុំមិញនៅកន្លែង outdoor បាទយើងចូលមកយើងឃើញ Rucking តែម្ដងនៅលើ mountaineering នេះដោយសារខ្ញុំ add ហើយអញ្ចឹងវាអត់ចូលទៀតទេវាអត់នៅនេះទៀតទេវានៅកន្លែងលើនេះបាទនេះ Rucking បាទអេមែនតើ។